Nepal, Patakama Pirat Victoria. Jayo! Patakama Pirat New South Wales. Jayo! Patakama Pirat Queensland. Jayo! South Australia, Adelaide. Jayo! Yes. Canberra. Okay, my partner, my interview partner. So I thank everyone for coming. We all come from Victoria, New South Wales, Adelaide, Queensland, and Canberra. So thank for everyone. Before I continue, I'd like to acknowledge the traditional custodian of the land. The peaceful protesting today is on the land of the First Nation. So we will do everything to protect this land. And thank you to the Australian government, the police officer, and all everybody who's supporting us. We are from Khmer community. We stand strong with human rights. Any human rights violation, we fight for it. Both in here and in our country as well. So please stand strong and go for human rights, everyone, so we won't lose our identity and we won't lose our land. So thank you very much. Thank you. Respect human rights. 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 Release environment activists in Cambodia. We need the environment in order to live in a happy life. We need environment and happy life. អូខេអរគុណជាសូមអញ្ជើញបងប្អូនស្ពីកអិនខេមបូឌៀនណាអរគុណមែនតើបងប្អូនប្រជាពលរដ្ឋដែលចូលរួមសម្រាប់ថ្ងៃនេះមានតែភាពសាមគ្គីទេដែលយើងទទួលបានជោគជ័យសម្រាប់ប្រទេសជាតិរបស់យើងប៉ុន្តែតទៅនេះខ្ញុំសូមសំភះអ្នកមេនថាCLV គឺជាកម្រងការដែលរៀបរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាគាត់រៀបចំឡើងមែនទេគាត់ឯកភាពប៉ុន្តែពេលនេះCLV គាត់មានប្រសាសន៍ថាគាត់ដកចេញហើយតែយើងមកថ្ងៃនេះយើងចង់បានអីទៀតនេះគឺជាសំណួររបស់អ្នកខ្ញុំចំពោះអ្នកមីងគេថាគេដកចេញហើយជាងសាយសិបឆ្នាំតែគាត់កាន់កាប់ប្រទេសជាតិអត់មានទៅមុខសោះឥឡូវចង់យកប្រទេសជាតិទៅឲ្យគេទៀតខ្មែរយើងសុខចិត្តទេអមែនមិនសុខចិត្តទេខ្មែរសុខចិត្តទេអរគុណតស៊ូតស៊ូដើម្បីខ្មែរមែនទេអរគុណច្រើនអរគុណព្រះគង់ នេះខ្ញុំសូមស្លាយទៅជំនួថាបើCLV ដកហើយហេតុអ្វីក៏យើងធ្វើបកម្មពាក្យដែលថាដកគឺដកដើម្បីសម្រួលទៅជាប្រជាជនទេបើការពិតនឹងមិនមានដកទេបើអ្វីដែលឆ្លងកាត់សភាដកវិញក៏ត្រូវឆ្លងកាត់សភាការចុះហត្ថលេខា3ប្រទេសដកក៏ត្រូវមាន3ប្រទេសដែរ បងប្អូនទាំងអស់គ្នាយល់ព្រមទេសូមជួយចាស់ដៃមួយហើយអ្វីដូចជាដីសម្បត្តិដែលដកឲ្យវៀតណាមមកជួយមកធ្វើការនៅក្នុងកម្ពុជាអត់មានឲ្យទៅបងប្អូនយើងវិញទេដូច្នេះបើដកពុតប្រកបដីសម្បត្តិត្រូវត្រឡប់មកវិញជឿទេជឿម្យ៉ាងទៀតយើងមកនេះគឺដើម្បី ប្រាប់ទៅរដ្ឋាភិបាលខ្មែរជាពិសេសស្ថានទូតខ្មែរដើម្បីនាំពាក្យយើងទាំងអស់គ្នាអ្នកដែលធ្វើការប្រឆាំងអ្នកដែលធ្វើការគ្រប់គ្រងព្រៃឈើត្រូវគេចាប់ជាប់គុកចោទថាជនក្បត់ជាតិយើងជឿថាអ្នកដែលការពារព្រៃជាជនក្បត់ជាតិទេដូច្នេះថ្ងៃនេះយើងចង់ឲ្យរដ្ឋាភិបាលដោះលែងជនជាប់ពីរត់នៅ Okay, please, we don't do that, my friend. So wait until my speech finish. We don't do this. We do peacefully, please. My turn is not finished yet, so please don't convey. Okay.
hai mi yang tiet noi pe dai Hun Sen tha dok dochne Hun Sen trou kat ku tha neak dai tok neak chun ko dop robos political niyobai trou dos leng chea bontuan bong bon teang ok khnie dos leng chon rong kru chea bontuan mui tiet อ่ะเพิ่นมาเลยดอกแรงจนรองครัวเจียบันตันมาเลยจนรองครัวเจียบันตันยอมครับครบตั้งมามาซั่นเคยอ๋อๆมวยๆๆยอมมันตัดยังสุขแท้ประชาชนครับเด้อโรคดอกมา ประชังดักขาดนั้นกำรงCLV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  ខ្ញុំសូមអញ្ជើញខាងមក3 3 ដុល្លារលោកស៊ីនុនសូមអញ្ជើញមកខាងមកបងបងទៅឡាយើងបានទៅមកបងយើងទៅបងអ្វីដែលជាបងប្រសាងមានអីបងបងប្រសាងយើងសំខាន់ខាងនេះបងតិចបងនេះក៏តំណាងឲ្យ3 ដុល្លារខ្ញុំទៅ
អញ្ចឹងមែនទេអញ្ចឹងមែនទេពួកយើងមកមករកមួយកន្លះពួកគាត់ត្រូវចូលជាមួយយើងយើងយល់ញ៉ាត់ឲ្យគេបាទបាទតាអ្នកណាទៅជាមួយខ្ញុំខ្លែងពួកខ្ញុំខ្ញុំមួយហ្នឹងទីថាខ្លែងជូនដល់ស្ថានឯកអគ្គរដ្ឋទូតនៃប្រទេសអូស្ត្រាលីទីនេះទាំងអស់គ្នា សូមជម្រាបជូនតំណាងទូតរាជអាណាចក្រកម្ពុជាដែលជាតំណាងខ្មែរឥឡូវនេះបងប្អូនខ្មែរពលរដ្ឋខ្មែរចង់បានឲ្យរាជធានីរាជទូតប្រចាំនៅប្រទេសអូស្ត្រាលីជួយដោះស្រាយ អ្វីដែលបងប្អូនខ្មែរប្រជាពលរដ្ឋខ្មែរចង់បានខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះគណៈកម្មការរៀបចំការធ្វើបាតកម្មនៅថ្ងៃនេះនេះក្នុងឱកាសនេះផងដែរខ្ញុំក៏សូមថ្លែងអំណរគុណជាអនុឯកអធិការចំពោះបងប្អូននិងមួយមួយដែលជាបាតក ទាំងអស់ដែលបានមកចូលរួមនៅក្នុងការធ្វើបាតកម្មយ៉ាងសកម្មយ៉ាងអធិកអធមគឺមានទាំងពីរដ្ឋវីកតូរីយ៉ារដ្ឋញូសាវែលឃ្វីនសលែនសាវអូស្ត្រាលីនិងខេនបារ៉ាផងដែរបាទមនសិការជាតិរបស់ពលរដ្ឋខ្មែរប្រចាំប្រទេសអូស្ត្រាលីនេះពិតជាមានតម្លៃមិនអាចកាត់ថ្លៃបានឡើយ ប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានធម៌វាសនាទទួលបានកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 23 ដុល្លារ1991កិច្ចព្រមព្រៀងនេះមិនត្រឹមតែបានបញ្ចប់សង្គ្រាមវង្ហោឈាមដ៏រ៉ាំរ៉ៃប៉ុណ្ណោះទេតែក៏ជាខែលការពារឯករាជ្យភាពប្រជាធិបតេយ្យភាពបូរណភាពទឹកដី នឹងការធ្វើឲ្យមានការផ្សះផ្សាជាតិឯកភាពជាតិគោរពសិទ្ធិមនុស្សជាមូលដ្ឋានបានទទួលបានជំនួយពីសហគមន៍អន្តរជាតិដើម្បីអភិវឌ្ឍប្រទេសថែមទៀតផងគួរឲ្យស្ដាយស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 23 ដុល្លារ 1991 និងច្បាប់ព័ត៌មានដែលត្រូវបានបង្កើតឡើងពីខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 23 ដុល្លារ 1991 នោះមិនត្រូវបានអនុវត្តឲ្យបានត្រឹមត្រូវឡើយត្រង់នេះខ្ញុំសូមបញ្ជាក់ថាមិនបានអនុវត្តត្រឹមត្រូវឡើយមិនមែនដោយសារអន្តរជាតិទេដោយសារ SNC ជាខ្មែរមានអំណាចក្នុងប្រទេសខ្មែរមិនបានធ្វើការឲ្យបានត្រឹមត្រូវដូច្នេះសហស្ថានទូតអាករាជទូតនៃប្រទេសកម្ពុជាសូមណែនាំសំឡេងវិជាពលរដ្ឋនៅទីនេះដើម្បីឲ្យរដ្ឋាភិបាលខ្មែរសព្វថ្ងៃជួយគិតគូរដោះស្រាយពីរឿងខ្មែររដ្ឋាភិបាលខ្មែរដើម្បីខ្មែរគួរជាក់ស្ដែងកន្លងមកនេះ មេដឹកនាំកម្ពុជានិងអាជ្ញាធរបានរំលោភច្បាប់រដ្ឋធម្មនុញ្ញនិងស្មារតីនៃកិច្ចព្រមព្រៀងតាមទំនើងចិត្តមានជាអាចការប្រព្រឹត្តអំពើពុករលួយគ្រប់ស្ថាប័នរដ្ឋការបណ្តេញប្រជាជនពីដីធ្លីដោយគ្មានសំណងសមរម្យការយាយីធ្វើទុកបុកទោសមនុស្សសកម្មជនការពារធម្មជាតិ ការពារសិទ្ធិមនុស្សនិងសកម្មជនមេដឹកនាំបកប្រឆាំងឬអ្នកមានមតិរិះគន់រដ្ឋាភិបាលបាទថ្មីថ្មីនេះយើងពិតជាមានការខកចិត្តនិងសោកស្ដាយជាខ្លាំងចំពោះការចាប់ខ្លួននិងដាក់ពន្ធនាគារនៃសកម្មមជ្ឈិនមេត្តាធម្មជាតិសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយនៃបកប្រឆាំងនិងសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានលោកជួនស្រូនកញ្ញាភឹមសុភានិងលោកសានសិទ្ធជាដើមតែគ្រាន់តែបញ្ចេញមតិទាក់ទងទៅនឹង
ដូច្នេះសិលយើវានេះធ្វើរដ្ឋប្រចាំប្រទេសអូស្ត្រាលីនៅទីនេះចង់បានឲ្យ ក្រុងប៉ារីមួយភ័យ៣ដុល្លារមួយបួនប្រាំបួនរយកៅសិបមួយឆ្លៀតក្នុងឱកាសនេះខ្ញុំសូមអំពាវនាវយ៉ាងទទូចឲ្យមកថាពិបាលក៏ដូចជាអាជ្ញាធរពាក់ព័ន្ធដោះលែងសកម្មជនទាំងនោះជាបន្តនិងដោយឥតលក្ខខណ្ឌក្នុងនេះដែរក្នុងនាមខ្ញុំជាតំណាងអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏ដូចជាបងប្អូននិងក្មួយៗដែលមានវត្តមានពលរដ្ឋដែលមានវត្តមាននៅទីនេះនឹងនៅទូទាំងពិភពលោកផងដែរ យើងមិនគ្រប់គ្រងជាដាច់ខាតនៅគម្រោងCLV នឹងសូមឲ្យលោកហ៊ុនសែនក៏ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតសូមឲ្យដកកម្ពុជាចេញពីគម្រោងCLVDPA នេះជាស្ថាពរជានិរន្តរ៍តទៅទៀតបាទអរគុណជាទីមកចាប់សូមថ្លែងNo CLV No CLV. ទាំងទទួលពលិសការពីអូស្ត្រាលីនៅទីនេះជួននៅដើមពលរដ្ឋដើម្បីធ្វើការងារឲ្យបានជោគជ័យដោយសេចក្តីប្រាថ្នាអរគុណបាទអរគុណខាងប្រភេទបេតុលាលោកប៉ែននេះបាទបន្តទៅទៀតសូមរំជើញលោកសមេតសមេតឡើងដែលជាគណៈបកភ្លើងជាតិប្រចាំរដ្ឋអាសាអូស្ត្រាលីអាដេឡេដបាទសូមរំជើញបាទជំរាបសួរ លោកអ្នកបងប្អូនទាំងអស់គ្នាដែលជាប្រជារាស្ត្រខ្មែរនៅក្នុងប្រទេសអូស្ត្រាលីខ្ញុំលឹមសមេតមកអំពីទីក្រុងអាដេឡេដអូស្ត្រាលីខាងត្បូងខ្ញុំជាតំណាងឲ្យអ្នកប្រជាធិបតេយ្យសូមទោសខ្ញុំមិនមែនតំណាងឲ្យគណៈបកភ្លើងទៀនទេគឺខ្ញុំជាតំណាងឲ្យគណៈអ្នកប្រជាធិបតេយ្យ នៅក្នុងប្រទេសអូស្ត្រាលីឬក៏នៅក្នុងប្រទេសសេរីណាហើយជាអ្នកប្រឆាំងនឹងអំណាចផ្ដាច់ការជាបឋមគឺខ្ញុំមានជំនឿថាប្រទេសយើងទឹកដីយើងគេដូនតារបស់យើងនឹងអត្តសញ្ញាណរបស់ខ្មែរយើងប្រកបជានឹងមិនបាត់បង់ទៅប្រទេសជិតខាងជាដាច់ខាតនឹងមិនឲ្យប្រទេសជិតខាង រំលោភបំពានិងបំបត្តិបានជាដាច់ខាតតារាបណាយើងរាល់គ្នាដែលមានភ័ព្វសំណាងមករស់នៅក្នុងប្រទេសដែលមានសិទ្ធិសេរីភាពបរិបូរណ៍ហើយយើងទាំងអស់គ្នានៅតែធ្វើសកម្មភាពជួយថែរក្សាការពារដុតដៃដុតជើងសស្រាក់សស្រាំដល់ប្រទេសកំណើតនិងប្រជារាស្ត្ររបស់យើងយើងត្រូវតែយល់ដឹងឲ្យច្បាស់ ហើយចងចាំកុំឲ្យភ្លេចអសោះនៅផែនការរបស់យួនយួនហូជីមិននៅតែមានផែនការចិញ្ចឹមចិត្តដាក់បញ្ចូលប្រទេសកម្ពុជាយើងទៅក្នុងសហព័ន្ធឥណ្ឌូចិនដែលមានយួនជាបងធំជាមួយគ្នានេះយួនក៏នៅមានផែនការវៀតណាមឧបនិយកម្ម នឹងយុទ្ធសាស្ត្រប្រឡាញ់ពុទ្ធសាសន៍ខ្មែរដោយមិនឲ្យឈាមខ្មែរប្រឡាក់បាត់ដៃយួនបានសេចក្តីថាយួនធ្វើឲ្យខ្មែរច្របូកច្របល់បែកបាក់គ្នាហើយគួរគ្នាកាប់សម្លាប់គ្នាឯងរហូតទាល់តែខ្មែរវិនាសសាបសូន្យផុតពូជជាស្ថាពរគឺជាភពសំណាងធំណាស់ដែលខ្មែរយើងពាក្យច្រើនយល់ដឹងហើយចងចាំនៅផែនការខ្មែរក៏ខ្វក់របស់យួន ហើយយើងនាំគ្នាទប់ស្កាត់នៅគ្រប់ទាំងមជ្ឈបាយដែលយើងបាន
ដែលយើងអាចធ្វើបានយើងជឿថាអ្វីៗទាំងអស់សុទ្ធតែមានពេលវេលាផ្លាស់ប្ដូរគ្មានអ្វីណាមួយចេះតែនៅឋិតទេជាអមតៈឡើយទោះបីយួនខំប្រឹងព្យាយាមលៀងគូកបាលខ្មែរបានរាប់ពាន់អ្នកហើយក៏ដោយក៏នៅមានខ្មែរយើងជាច្រើនណាស់ដែលយួនមិនអាចលៀងគូកបាលបាន ដូចជាយើងរាល់គ្នាដែលនៅក្នុងប្រទេសអូស្ត្រាលីនេះគឺយើងមិនអនុញ្ញាតឲ្យយួនមកលៀងគូកបាលយើងបានជាដាច់ខាតនិយាយអំពីការទូតឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសអូស្ត្រាលីនិងញូហ្សេឡង់ពីថ្ងៃសប្តាហ៍មុនបានទៅកាន់អាដាលេដហើយក៏បានធ្វើពិធីសាធារណៈមួយជួបជុំជាសាធារណៈមួយប៉ុន្តែគេមិនប្រកាស ឲ្យយើងបានដឹងទេតែយើងបានដឹងហើយយើងក៏បានទៅចូលរួមគឺគេនិយាយអ្វីដែលខ្ញុំចាប់អារម្មណ៍ឯកអគ្គរដ្ឋទូតបុរាណចាន់បរិបានអះអាងថាខ្លួនបានរៀនបានទទួលការអប់រំសិក្សាអំពីយួនហាណូយអស់រយៈកាល4ឆ្នាំដូច្នេះគាត់បានទទួលការលៀងគូកបាលយ៉ាងច្បាស់លាស់ហើយក្នុងសួរទៅទៀតថា តើគាត់មកតំណាងទូតនៅប្រទេសអូស្ត្រាលីតំណាងឲ្យប្រជារាស្ត្រទូទៅឬក៏តំណាងឲ្យគណៈបកប្រជាជនគាត់បានឆ្លើយថាតំណែងរបស់គាត់គឺបានមកដោយសារគណៈបកប្រជាជនជាគណៈបកជាប់ថ្នោតដូច្នេះគាត់ត្រូវការបំរើគណៈបកប្រជាជនត្រង់នេះ ខ្ញុំជឿថាគាត់បាននិយាយកុហកហើយគាត់ថាអូស្ត្រាលីក៏ធ្វើដូច្នោះដែរត្រង់នេះហើយដែលជាការកុហកពុកធររបស់គាត់គាត់គិតថាយើងមិនដឹងអ្វីទេ I would like to say in English last week the ambassador of Australia Cambodian in Australia went to Adelaide to have a public meeting but he talked only about himself. He talked that he got education 4 years in Vietnam. That means he has been brainwashed in by Vietnam. And when I asked, is he represent a general Cambodian or the CPP or Hun Sen? He said that he represent Hun Sen. The CPP, because he got appointed to be the ambassador in Australia by CPP, by Hun Sen. So he serving Hun Sen, and he said that Australian do the same thing. Australian also do the same thing. This, I think that he is a liar, and we want to ask him more than they finish. They not allow us to ask any more questions. Thank you so much. No, CIA.